ព្រះសូមអនុមោទនាត្រៃអរចំពោះជាញោមពុទ្ធបរិស័ទទាំងអស់ដែលបានសួរសំណួរមកនេះញោមរៀមនរមបានសួរទីអានិសង្ឃនៃការស្ដាប់ព្រះធម៌ទេសនាតាមរៀងប៉ុន្មានហើយអានិសង្ឃនៃការស្ដាប់ព្រះធម៌ទេសនានឹងធម្មកថាសំដែងជាហោហែច្រើនណាស់មកហើយយល់មកសំដែងនៅក្នុងវត្តរបស់យើងក៏សំដែងហើយសំដែងនៅទីណាក៏សំដែងដែរគឺថាច្រើនហោហែស្ទើរតែមិនរំលងអាការស្ដាប់នៅព្រះធម៌តែមានអានិសង្ឃប៉ុន្មានហើយយើងញោមពុទ្ធបរិស័ទការធ្វើបុណ្យនឹងតែងតែចង់បាននៅអានិសង្ឃតើអានិសង្ឃនឹងបានយ៉ាងម៉េចខ្លះហើយអានិសង្ឃនឹងបានសរសេរបានកត់ត្រាបានទេសនាជាហោហែទៅតាមគម្ពីរជាពិសេសគឺព្រះត្រៃវេទ10ហើយជួនកាលមាននៅក្នុងគម្ពីរមាននៅក្នុងព្រះធម៌ទេសនាបានតែការបញ្យួលឬក៏ការអធិប្បាយនឹងมันបានឃើញពិតនៅក្នុងជីវិតរបស់យើងសពថ្ងៃចាំមើលអញខ្ញុំចាំមើលថាចង់និយាយថានិយាយនៅក្នុងសិភៅមាននៅក្នុងគម្ពីរទេសនានៅក្នុងព្រះធម៌ទេសនាប៉ុន្តែយើងអត់ឃើញនៅក្នុងជីវិតតែយើងរស់នៅសពថ្ងៃឥឡូវយើងគិតមើលថាការដែលឃើញនៅក្នុងជីវិតយើងសពថ្ងៃផ្សារជាងនៅក្នុងគម្ពីរឬមួយក៏នៅក្នុងគម្ពីរប្រសើរជាងនៅក្នុងជីវិតយើងសពថ្ងៃញោមមួយណាប្រសើរជាងញោមខ្ញុំយល់មកចង់និយាយថាដូចជាយើងសរសេរសភៅយើងសរសេរសភៅយើងរៀបរាប់ទី1ទី2ទី3ទី4ទី5អញ្ចឹងទៅប៉ុន្តែការរៀបរាប់ទាំងអស់នោះវាគ្រាន់តែឃើញវាគ្រាន់តែយល់នៅក្នុងការបញ្យល់ការរៀបរាប់ប៉ុន្តែมันផ្សារភ្ជាប់នៅក្នុងជីវិតរបស់យើងសពថ្ងៃហើយធម៌ព្រះគឺពិសេសបំផុតនោះគឺការរស់នៅនៅក្នុងជីវិតរបស់យើងសពថ្ងៃហើយញោមគឺថាយើងរស់នៅយ៉ាងម៉េចយើងឃើញធម៌នឹងឧទាហរណ៍ថាបើយើងខឹងយើងឃើញធម៌ខឹងហើយបើយើងមិនខឹងយើងឃើញធម៌មិនខឹងបើយើងមានសច្ចៈយើងឃើញធម៌សច្ចៈនៅក្នុងជីវិតយើងហ្នឹងហើយបើយើងមិនមានសច្ចៈយើងឃើញធម៌មិនមានសច្ចៈឃើញពិតអញ្ចឹងហើយកាលណាបើយើងឃើញធម៌ពិតនៅក្នុងជីវិតរបស់យើងហើយនឹងគេហៅថាបដិបត្តិពូជាគឺព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងតែងតែសរសើរចំពោះពុទ្ធបរិស័ទទាំងអស់ដែលយកព្រះធម៌ទៅប្រតិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងអញ្ចឹងយើងចូលវិបស្សនាអញ្ចឹងអានិសង្ឃនៃការស្ដាប់ព្រះធម៌ទេសនានឹងមាន5ណាតើណាចាំដឹងស្អីខ្លះគឺតើទីមួយស្អីទីពីរស្អីការស្ដាប់នៅព្រះធម៌ទេសនានឹងមាន5
កាលណាបញ្ញោមស្ដាប់នៅព្រះធម៌ទេសនាញោមកើតអីកើតបញ្ញាហើយកើតបញ្ញាអញ្ចឹងកើតបញ្ញាហ្នឹងបញ្ញាយ៉ាងម៉េចព្រោះបញ្ញាហ្នឹងមានច្រើនណាស់ញោមបញ្ញាគឺការចេះដឹងបើការចេះដឹងមានន័យថាដូចជាយើងរៀននៅសាលាបើយើងរៀនលេខគឺយើងចេះបូកចេះគុណចេះចាយចេះសងយ៉ាងទៅហ្នឹងបញ្ញាចុះបញ្ញានៃការស្ដាប់ធម៌ហ្នឹងបញ្ញាយ៉ាងម៉េចលោកចេះតែទេសនាថាមានបញ្ញាស្ដាប់ធម៌តើបញ្ញាយ៉ាងម៉េចបញ្ញាការចេះដឹងខាងសិលធម៌កុសលធម៌យ៉ាងម៉េចចូលខាងផ្លូវល្អដូចក្នុងតពុទ្ធសាសនាផ្លូវល្អមានច្រើនផ្លូវល្អផ្ទុយពីផ្លូវអាក្រក់ហើយបន់នឹងក៏មានច្រើនបន់ក៏ពិបាកឥឡូវញោមនិយាយច្បាស់មើលបញ្ញាយ៉ាងម៉េចញោមណាស់ដឹងញោមម្ចាស់មើលបញ្ញាគឺថាកាលាប្រសំបណ្ដៃពធទេសនាមកតែស្ដាប់ស្ដាប់បានយល់បានចេះចាំក៏ប៉ុន្តែយល់ក៏ដល់ចេះក៏ដល់ចាំក៏ដល់តែតែខ្វះមួយនេះដូចសរោចឹងខ្វះនោះថាអីគឺខ្វះការអនុវត្តទុតិយចេះប្រពុកណាក៏ដល់ចេះយ៉ាងណាក៏ដល់ខ្វះការអនុវត្តគឺមិនចេះទាំងអស់បាទចំរើនពរញោមនិយាយពីការអនុវត្តហ្នឹងធម៌ព្រះលោកហៅថាបដិបត្តិពោជាអញ្ចឹងការអនុវត្តទើបមានបញ្ញាហើយបញ្ញានោះមានច្រើនដូចអាត្មាសួរដដាៗអញ្ចឹងបើយើងរៀននៅសាលាមានបញ្ញាច្រើនបើរៀនខាងពេទ្យចេះខាងពេទ្យរៀនខាងវិទ្យាសាស្ត្រចេះខាងវិទ្យាសាស្ត្ររៀនខាងសាសនាចេះខាងសាសនារៀនពុទ្ធសាសនាចេះខាងពុទ្ធសាសនាតើបញ្ញាពុទ្ធសាសនាហ្នឹងយ៉ាងម៉េចដូចម្ដេចគេហៅថាបញ្ញាពុទ្ធសាសនាស្ដាប់ធម៌មានបញ្ញាហ្នឹងបញ្ញាស្អីអញ្ញោមនឹងបញ្ញាខុសគ្នាបញ្ញាមានច្រើនបញ្ញានៅក្នុងព្រះពុទ្ធសាសនានឹងគឺសំដៅយកការចេះដឹងហើយការចេះដឹងគឺប្រៀបបីដូចជាពន្លឺដែលមានងងឹតប៉ុន្តែដល់ពេលភ្លឺគឺយើងឈប់ងងឹតយើងឃើញនៅអ្វីៗនៅជុំវិញយើងនឹងហៅថាបញ្ញាហើយភ្លឺនឹងភ្លឺយ៉ាងម៉េចភ្លឺទី1គឺកាលណាបើយើងមានបញ្ញាយើងនឿយណាយនៅក្នុងភពអញ្ញោបញ្ញានៅក្នុងទ្រឹស្ដីនៃព្រះពុទ្ធសាសនាហ្នឹងកាលណាបើយើងមានយើងនឿយណាយនៅក្នុងភពអូហើយភពហ្នឹងយ៉ាងម៉េចដែលហៅថាភពហ្នឹងភពហ្នឹងគឺកន្លែងកើតកន្លែងស្លាប់ប្រៀបបីដូចជាផ្ទះយើងអញ្ចឹងអូបើយើងធុញនឹងផ្ទះគឺយើងអត់ចង់នៅក្នុងផ្ទះនឹងទេប៉ុន្តែបើយើងមិនធុញនឹងផ្ទះទេយើងចង់នៅផ្ទះនឹងឯងអញ្ចឹងហើយញាតិញោមខ្លះដែលធុញនឹងផ្ទះហ្នឹងញោមចង់ដូរផ្ទះយល់ញោមផ្លាស់ផ្ទះចាស់ទៅនៅផ្ទះថ្មីនៅយូរយូរទៅធុញនឹងផ្ទះថ្មីនឹងទៀតធុញចុះធុញឡើងដូរចុះដូរឡើងនៅកន្លែងដដែលបាទហើយញាតិញោមបតបរស័តដែលធុញនឹងភពហ្នឹងគឺធុញចឹងឯងតែញោមមានបញ្ញាគឺធុញនឹងភពកើតស្លាប់ស្លាប់កើតនៅក្នុងវិលវដ្តសង្សារតែញោមណាមិនដឹងនៅទីណាបញ្ចប់ហើយមិនដឹងនៅទីណាចាប់ផ្ដើម
នឹងហៅថាបញ្ញានៅក្នុងព្រះពុទ្ធសាសនាហើយបញ្ញាហ្នឹងគឺទី1ដបងបំផុតហ្នឹងនឿយណាយនៅក្នុងអីញោមនៅក្នុងភពហ្នឹងវាច្រើនប៉ុន្តែដបងបំផុតហ្នឹងនឿយណាយនៅក្នុងអីបាទភពហ្នឹងវាធំពិបាកបញ្ជួលពិបាកមើលឃើញណាស់ប៉ុន្តែភពហ្នឹងវាមានមួយជំហានម្ដងមួយជំហានម្ដងរហូតដល់យើងលះភពនឹងបានអញ្ចឹងដបងបំផុតដែលយើងមានបញ្ញាគឺយើងនឿយណាយនៅនិវរណធម៌5ណាយោមហើយញោមណាខ្លះនឿយណាយនៅក្នុងនិវរណធម៌5ខ្ញុំកណ្ដាលមានណាខ្លាំងណាស់ខ្ញុំស្គាល់និវរណធម៌5និវរណធម៌5ហ្នឹងទី1កាមឆន្ទៈទី2ព្យាបាទៈទី3ថេនមិទ្ធៈទី4អុទ្ធចៈកុគ្គចៈហើយទី5វិជិកិច្ឆាអ្វីទៅកាមឆន្ទៈអ្វីទៅកាមឆន្ទៈញោមកាមឆន្ទៈហ្នឹងមានន័យថាកាមៈសេចក្តីប្រាថ្នាហើយឆន្ទៈគឺអីញោមពេញចិត្តនៅក្នុងសេចក្តីប្រាថ្នាហ្នឹងហើយយើងទាំងអស់គ្នាប្រាថ្នាស្អីឡើយពេញចិត្តនឹងសេចក្តីប្រាថ្នាអីញោមមែនណាយោមយោមថាមិនប្រាថ្នាបានវត្តថ្មនិយាយឃើញទាំងអស់គ្នាឥឡូវហ្នឹងឯងឥឡូវនឹងសំខាន់ផុតនឹងគឺសុំតឲ្យទៅជាការជួយឲ្យជឿតើមិនឯងខុសត្រង់ហើយឲ្យជឿតាមចិត្តទៅកម្មប្រមាណមកអស់មកឆាប់អស់សេចក្តីប្រាថ្នានៅក្នុងកាមលោកហៅថាកាមឆន្ទៈគឺនៅក្នុងនិវរណធម៌5គឺធម៌ទី1អញ្ចឹងសេចក្តីប្រាថ្នានឹងមានប្រមាណយល់មាន5ដែរខ្លះយល់រូបខ្លាំងនៃរូបខ្លាំងនៃនឹងរូបលេងសំលេងកាយលេងរូបលេងរូបទៅតាពាក់មាន6ផង6ទេបង6 5កាមឆន្ទៈនឹងមាន5ទៅរូបក្លាំងសំលេងកាយរស់ទី1រូបទី2សំលេងទី2សំលេងទី3ក្លិនទី3ក្លិនទី4រស់ទី4រស់ទី5ផាថាពៈអត់ទៅពៈនៃកាយរាងកាយណាញោមចាំមកឃើញហើយញោមណាខ្លះមិនប្រាថ្នារូបហើយញោមណាព្រះអង្គមិនតន់ញោមណាខ្លះមិនប្រាថ្នារូបគាត់នៅសង្ស័យអីទៀតទេចិលណាចិលសង្ស័យអីទៀតទៅទៅជួយនៅក្នុងនេះទៅព្រះអង្គថាព្រះអរិយបុគ្គលត្រូវលះនិរៈធម៌5ហ្នឹងបានសម្រាប់ឯងយើងនៅទៅជុំរឿងអីលះបានទៅជុំនោះនៅតែនេះហ្នឹងនៅរសង្ស័យដែរហ្នឹងមើលសង្ស័យបើតាមអាត្មាមើលទៅញោមសាទភឹមមិនប្រាថ្នារូបទេញោមណានិយាយអត់ទេលះអស់ហើយនិយាយខ្ញុំចង់ប្រាថ្នាហើយថ្ងៃនេះឈឺអីឈឺទៅខ្ញុំមានវត្តទេបើកត់ទួតណាននៅអត់វត្តសុំចាប់ចាញ់ទេមកកណាននៅហើយកណានហ្នឹងឥឡូវយើងណាខ្លះប្រាថ្នាសំឡេងចង់បានសំឡេងព្រោះចង់ស្ដាប់សំឡេងព្រោះ
បណ្ដាលមកយកណាតាចង់ស្មោតយកណាតាចង់ណាត់ថោស្មោតណាចង់បានចង់បានសម្លេងដើម្បីរៀនស្មោតរៀនសូត្រឲ្យព្រោះចិត្តណាខ្ញុំថាទោះបីយ៉ាងយ៉ាងមិនក៏លះបានទេប៉ុន្តែជុំទោះបីយ៉ាងមិនក៏នៅជាប់មួយដែរបាទអរគុណបាទយើងដឹងខ្លួនឯងយំណាហើយយំណាខ្លះបាទណាខ្លាន់ចង់បានខ្លាន់យំណាខ្លះមិនចង់បានហើយមិនខ្ជិលណៃណាមកយកមកបើសិននេះខ្លាន់ក្អោបយំចង់ហាត់អត់អត់ទេអាចអោបអោបបើតើទីអោបអស្អីអត់ទេហ៊ានចាញ់ហើយគាត់លោកទាំងឥឡូវយំណាខ្លះដែរចោលណាឡោអញយកមិនបាទណារស់រសជាតិចង់បានរសជាតិមហោបាហាມັນឆ្ងាញ់ពោលថាມັນឆ្ងាញ់រាល់ថ្ងៃនេះມັນបានអ៊ូនេះឯងអានឹងឯងចាំចឹងឯងហ្នឹងហើយស្រួលណាស់ព្រោះនេះលោកព្រះអង្គទេបានមិនឆ្ងាញ់ម្ដងហ្នឹងថ្ងៃចូលគង់មិនបានឆ្ងាញ់ទេក៏មកថ្នាលទៅឲ្យដែរឥឡូវយើងណាខ្លះដែរມັນប្រាថ្នាផលតាពៈគឺថាມັນចង់ប៉ះມັນចង់ពណ៌ជាតិចង់ឲ្យប៉ះពណ៌ហ្នឹងនៅតែនេះចេញមកស្រាប់តែចောက်មើលណានៅតែវាខ្លាយណាស្អាតស្អាតតែទោះបីស្លៀកហើយស្អាតចេញវិញណានៅទៀតឥឡូវស្រោបសេចក្តីមកញោមមានបញ្ញាហើយនៅមានហើយណាបងអញ្ញាខ្ញុំត្រង់ភពហ្នឹងឯងបងអញ្ញាបញ្ញាប្រែថានឿយណាយក្នុងភពបញ្ញាប្រែថានឿយណាយនៅក្នុងនិវរណៈផល5ចាញោមឥឡូវញោមនៅណាយនៅញោមមានបញ្ញានៅនៅទេចាញោមញោមអស់ទេញោមឃើញខ្លួនឯងហ្នឹងធម៌ណាញោមធម៌សំខាន់បំផុតក្នុងជីវិតយើងសពថ្ងៃហ្នឹងណាកុំចង់ឃើញនៅក្នុងកំពីកុំចង់ឃើញតែនៅក្នុងព្រះធម៌ទេសនាជាពិសេសគឺនៅក្នុងជីវិតរបស់យើងហ្នឹងហើយហេតុអីបានជាព្រះលោកថាតតែយើងនឿយណាយនៅក្នុងនិវរណធម៌នឿយណាយនៅក្នុងភពបានយើងមានបញ្ញាហេតុអីបានព្រះថាអញ្ចឹងយោគួយស្គប់យល់ព្រោះថាធម៌ព្រះហ្នឹងគឺនាំយើងទៅឲ្យផុតនៅសេចក្តីទុក្ខឲ្យរួចផុតនៅសេចក្តីទុក្ខឲ្យរួចផុតនៅភពឲ្យរួចផុតនៅក្នុងវិលវត្តអសង្សារឈប់កើតឈប់ស្លាប់ណាយោណាហើយកាលណាបញ្ញុំនៅក្នុងនិវរណធម៌5ហ្នឹងមនុស្សណាយនៅក្នុងភពហ្នឹងញោមនៅតែຕົកណាញោមទោះបីញោមកើតជាមនុស្សក៏ញោមនៅຕົកញោមកើតជាទេវតាក៏នៅຕົកញោមកើតជាព្រះអង្គជាព្រះព្រំក៏នៅຕົកអញ្ចឹងញោមវល់វល់ចុះឡើងចុះឡើងនៅក្នុងវិលវត្តសង្សារហ្នឹងអត់រួចຕົកទេអញ្ចឹងញោមណាយធម៌5ឲ្យពិតប្រកបអញ្ចឹងញោមអត់មានបញ្ញាទេណាអត់ទាន់មានបញ្ញាទេមិនមែនតែញោមទេអាត្មាក៏អញ្ចឹងដែរញោមគ្រាន់តែឃើញប៉ុន្តែមិនទាន់លះអស់ញ៉ាញោមតែគ្រាន់បើជាងអ្នកមិនឃើញណាឡើយយើងឃើញហើយយើងយល់ហើយយើងខំប្រឹងប្រតិបត្តិដើម្បីលះបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងចឹងហើយសូមផ្ដាំយិតញោមដែលធ្វើចិញ្ចានហ្នឹងកាលណាបើកុំឆ្ងាញ់ហ្នឹងកុំខឹងណាញោមញោមច្រើនតែខឹងអ្នកណាដែលឆ្លោះណាណាណាធ្វើម្ហូបហ្នឹងចឹងណាអូជីវិតហ្នឹងយើងនៅទីអញ្ចឹងទៅខឹងអ្នកដើមអ្នកខ្លោណាខ្ញុំមិនដែលថាបើមិនឆ្ងាញ់គឺការនៅខឹងហើយអ្នកខ្លះនោះសូមបើប្រពន្ធខំប្រឹងចំណាយពេលវេលាដើមឆ្លោយ៉ាងណាយ៉ាងណាល្អូល្អូហូបគេខ្ញុំមិនដែលថាល្អថាអាក្រក់អីល្អូហ្នឹងຫມាត់ហ្នឹង
គឺថាពុះពេញទៅដល់កំផាំងឆេះណាញោមណាឯរហូតទៅដល់បែកបាក់សាមគ្គីលែងកលែងគ្នាកើតបែកបាក់នៅគ្រួសារក៏មានដែរណាញោមណាដោយសារអីដោយសារតែយើងមិនមានបញ្ញាណាយើងលើកតម្កើងនៅរស់ហ្នឹងណាបើតាមពិតរស់ហ្នឹងគ្រាន់តែមករស់ទៅញោមគ្រាន់តែមករស់ឲ្យយើងរស់ហើយយើងប្រតិបត្តិយើងធ្វើអំពើល្អធ្វើបុណ្យទៅណាអញ្ចឹងតើយើងមានបញ្ញាហើយមានបញ្ញាតើខំប្រឹងឃើញនៅសច្ចធម៌នៅក្នុងជីវិតរបស់យើងសពថ្ងៃហ្នឹងញោមណាឥឡូវញោមមានបញ្ញាខ្លះណាស់ញោមហូបអាធ្នាប់ហូបម្ដងបានរស់មួយថ្ងៃខ្លះអញ្ចឹងបញ្ញាចង់បញ្ជាក់ឲ្យច្បាស់ថាបញ្ញាលឿនណាយនៅក្នុងភពបញ្ញាលឿនណាយនៅក្នុងនិវរណធម៌អត់មិនចង់កើតមិនចង់ស្លាប់វិលវល់នៅក្នុងវិលវល់សង្សារនឹងហៅថាបញ្ញានៃទ្រឹស្ដីព្រះពុទ្ធសាសនាហើយបញ្ញានឹងគឺនាំឲ្យយើងរួចនៅសេចក្ដីទុក្ខកាលណាបើយើងរួចនៅសេចក្ដីទុក្ខគឺយើងបានសុខរហូតអត់មានប្រែប្រួលទេដូចជាញោមផឹងមានប្រសាថាធម៌មិនទៀងធម៌អនិច្ចំហ្នឹងគឺវាមិនទៀងហើយកាលណាបើមិនទៀងយើងមានសេចក្ដីទុក្ខរហូតណាញោមណាចឹងយើងមានបញ្ញាយើងឃើញទៅដល់វិលវត្តសង្សារនឹងជាប្រភពនៃសេចក្តីទុក្ខរបស់យើងទាំងអស់គ្នាដូចជាយើងចេញចាកនៅផ្ទះចាស់យើងទៅនៅផ្ទះថ្មីហើយផ្ទះថ្មីគឺផ្ទះអមតៈគឺព្រះនិព្វាននឹងឯងអញ្ចឹងកាលណាបញ្ញោមនឿយណាយនៅផ្ទះចាស់គឺញោមខំប្រឹងធ្វើនៅផ្ទះថ្មីហើយដើម្បីធ្វើផ្ទះថ្មីបានតើញោមមានបញ្ញាហើយមានបញ្ញាខំគិតកុំឲ្យតម្លៃខ្លាំងពេកទៅលើរូបកុំឲ្យតម្លៃខ្លាំងពេកទៅលើសំឡេងកុំឲ្យតម្លៃខ្លាំងពេកទៅលើក្លិនកុំឲ្យតម្លៃខ្លាំងពេកទៅលើរសកុំឲ្យតម្លៃខ្លាំងពេកទៅលើការប៉ះពាល់ខំប្រឹងបន្ថយនៅការស្រឡាញ់រូបខំប្រឹងបន្ថយនៅការស្រឡាញ់សំឡេងខំប្រឹងបន្ថយនៅការស្រឡាញ់រសជាតិខំប្រឹងបន្ថយនៅការស្រឡាញ់ក្លិនហើយខំប្រឹងបន្ថយនៅការប៉ះពាល់ហើយញោមខំប្រឹងបន្ថយហើយនៅទីផ្លេចខ្លួនណាញោមហើយញោមខំប្រឹងបន្ថយអាហ្នឹងវាថយណាបាទវាបន្ថយទៅតាមចិត្តរបស់យើងណាមុនដំបូងយើងត្រូវគិតតែគិតបន្ថយគិតម្ដងបន្ថយបន្តិចគិតម្ដងបន្ថយបន្តិចគិតយូរយូររាប់ឆ្នាំរាប់ខែទៅចេះតែថយទៅថយទៅហើយអញ្ចឹងបើយើងគិតយើងនឹងនិយាយកាលណាបើយើងនិយាយយើងនឹងធ្វើអញ្ចឹងវាថយតិចម្ដងតិចម្ដងតិចម្ដងទៅដូចជាយំសាទផឹមអញ្ចឹងហើយយំរៀមអារម្មណ៍អញ្ចឹងតែឃើញយូរយូរទៅបថយបានអញ្ចឹងតែយើងមិនគិតអានឹងចេះតែទៅហើយរហូតទៅដល់មិនជឿទ្រឹស្ដីនៅពុទ្ធសាសនាទៀតណាញោមណារហូតដល់មិនជឿទៀតក៏មានដែរកាលណាបើយើងមិនគិតហើយយើងមិនប្រតិបត្តិដើម្បីបន្ថយដើម្បីប្រតិបត្តិតាមព្រះនៃពុទ្ធសាសនាហ្នឹងអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទព្រះថាបញ្ញានៅក្នុងទ្រឹស្ដីពុទ្ធសាសនាហ្នឹងគឺបញ្ញាលឿនណាយនៅក្នុងភពលឿនណាយនៅក្នុងនិវរណធម៌លឿនណាយចេញចាកភពលឿនណាយរួចផុតអំពីសេចក្តីទុក្ខគ្រប់បែបយ៉ាងហើយបានតែម្យ៉ាងគឺសេចក្តីសុខគឺព្រះនិព្វានហៅថាអេកន្តសុខបរមសុខហើយយើងនឹងបានសម្រេចធម៌ជាន់ខ្ពស់មានសតាបត្តិមគ្គសតាបត្តិផលសកតិគេមិមគ្គសកតិគេមិផលអនាគេមិមគ្គអនាគេមិផលអរហតមគ្គអរហតផលជាទីបញ្ចប់
សូមអនុមោទនីបាទចឹងសូមញោមទាំងអស់ប្រមូលបុណ្យកុសលទាំងអស់និងអតិកុសលជូនដល់ពុទ្ធបការីជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាព្រមទាំងសពសាទផងសូមបង្សកលដូចតទៅនមោទស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតៃសភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតៃសភគវៈតោអរហតោសម្មាសម្ពុទ្ធាសង្ឃោអនិច្ចាវត្តសង្ខារាឧបាទវយធម្មិណោឧបាចត្វាននិរាជន្តេតេសង្ឃោឧបសម្មោសុខោសម្ពិសត្តាមរិសន្តមរណន្តំអជីវិតំយថាកម្មំកមិសន្តេបញ្ញបាបបលបកិយនិរយង បាបកម្មន្តំបញ្ញាកម្មាចសកតੰតាស្មាករយកលយានੰនិច្ចយੰសੰបរាយិកੰបញ្ញានិបរលោកកាស្មੰបតថាហន្តិបានិណੰអចិរੰវតយੰកាយយោបតវងអតិសេសន្តិឆាធោបេតវិញ្ញាណោនិរន្តរវកលង្ការੰយថាតិនទេនគោបាឡោកិយវោបាចេតេកោចរੰអេវੰចរិយចមាចចាយងបាចេនទេបានេណੰសាពីតិយោវិវចន្តោសមអាចង្រៃទាំងពួងទាំងឡាយប្រាចែងគឺថាចូលអាចាវៀងចាញ់ឆ្ងាយទៅសាពរោគោវិណាសន្តោសមអាយរកទាំងពួងរបស់អ្នកជាសាតបោយទៅមេតេពវៈធ្វន្តរាយយំអន្តរាយកំបីមានដល់អ្នកឡើយសុខីទីឃាយុកភវៈសមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងភវៈទុសាពមង្គលំមង្គលទាំងពួងចូលមានដល់អ្នករាខន្ធទសាបទេវតាសូមទេវតាទាំងអស់បីបាយរសានៅអ្នកសាពពុទ្ធានុភាវេនអ្នកដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាបត្ថាមានុភាវេនអ្នកដោយអានុភាពនៃព្រះធម៌ទាំងពួងសាទសង្ឃានុភាវេនអ្នកដោយអានុភាព
នៃប្រសាងទាំងពួងសត្យាសោថៃពវានតទេសួស្រីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាសទ្ធាចនគាថាសទ្ធមាតសទ្ធមាតសទ្ធមាតធ្វើទាំងផលាងអេតាស្មងរតនតយាស្មងសំបសាតនចេតសោសូមផលនៃចិត្តដែលជ្រះថ្លាក្នុងបរតនត្រៃនោះផលនៃចូជាផលសម្រាប់ចូជាផលសម្រាប់ចូជាផលសម្រាប់ទេវតាគុសា